Hello ជំរាបសួរអ្នកនរគ្នាវីដេអូនេះដែរខ្ញុំនឹងបង្ហាញអំពីរបៀបនៃការ share screen ទូរស័ព្ទទៅកាន់ computer ដោយប្រើ USB Type C ឥឡូវនេះកុំឲ្យខាតពេលខ្ញុំបើកកម្មវិធី Chrome ដើម្បីចូលទៅ download file ចំនួន2 file ទី1នោះគឺអ្នកនរគ្នាវាយ search ពាក្យបែបនេះមកបន្ទាប់មកចុចទៅលើ websiteនៅពេលដែលពេញមួយហើយខ្ញុំធ្វើការចូលក្នុង website មួយទៀតដើម្បី download file មួយទៀតឥឡូវ file ទាំងពីរដែលខ្ញុំ download នេះវាពេញទាំងអស់ហើយឥឡូវខ្ញុំចូលទៅ folder download ដើម្បី copy យក file កន្លែងនេះខ្ញុំសូមខាត់តែម្ដងទៅខ្ញុំខាត់យកទៅដាក់ក្នុង folder ណាមួយដែលខ្ញុំងាយនឹងចូលបើកប្រើនៅពេលក្រោយទៀតដាក់រួចខ្ញុំធ្វើការ extract file ទាំងពីរខ្ញុំខាត់ folder ទាំងពីរនេះដើម្បីកុំឲ្យច្រឡំជាមួយនឹង folder ដែលយើងត្រូវប្រើខ្ញុំខាត់ដាក់ក្នុង folder no មួយខ្ញុំសូមខាត់ file នៅក្នុង folder មួយនេះដើម្បីផាសទៅក្នុង folder មួយទៀតមាន file ខ្លះវាមានឈ្មោះដូចគ្នាខ្ញុំផាសវាជាន់ពីលើគឺ file មួយនេះនៅពេលដែលយើង connect ទូរស័ព្ទរួចគឺយើងចុចបើកកន្លែង file មួយនេះដើម្បីដំណើរការអញ្ចឹងយើងចូលទៅមើលការបើក developer mode នៅក្នុងទូរស័ព្ទដៃកន្លែងនេះខ្ញុំវាយ password ទូរស័ព្ទដៃយើងចេញឲ្យវិញឲ្យអូសមកក្រោមយើងនឹងឃើញ developer mode បាន on តើមកយើង scroll ទៅរក
function មួយដែលបើកឲ្យវា support ជាមួយនឹង USB បាទសូមអរគុណអ្នកនរគ្នាដែលបានទស្សនាវីដេអូនេះបើមានពាក្យពេចន៍កន្លែងណាមិនសមរម្យអីសូមអធិស្ឋានផងបើអ្នកនរគ្នាគិតថាវីដេអូនេះមានប្រយោជន៍សូមជួយ like និង subscribe អ្នកមួយផងខណៈពេលនេះដែរខ្ញុំបាទសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយ Goodbye